ថែមក៏បានបាទនេះក៏ថាស្បាយស្បាយលើហ្មងហីនាងហ្នឹងណាតាំងក៏ពិតទឹកនឹងវិរៈបន្តិចដល់សាកដាលក៏ថាមិញត្រឹមក៏អាចគង់មិញហ្នឹងល្អជ្រៅបើទៅមុខទៀតកដាលវាហាក់ជាបើសិនជាបើសិនជាទឹកជ្រៅបើប៉ុណ្ណេះវាធ្វើបកកងនឹងខ្មៅស្លែច្រើនតែនេះល្អដោយសារអោយបិទបិទក្នុងក្នុងនោះអេគាត់អោយបិទហ្នឹងទៅចឹងទឹកវារៀងល្អអត់អីទេមិនតាកតងអីល្អមិនល្អអីបាទតែទឹកនេះដូរបានបាទយើងនេះដូរបានបាទព្រៃទឹកនេះវាទៀបចឹងក្នុងបលាយបលាយរត់ទៀតយ៉ាលេងដើរបានទៀតចុះមកដើរដល់ស្លោះវក់នេះក៏ដូចបិទចឹងបិទតាមកិននេះនៅបាត់ដំបងយើងហ្នឹងនៅអាងភះដល់កន្លែងទីនេះមកអេបណាអ្នកទាំងអស់នេះបាទនេះជ្រៅនេះទៅនោះជ្រៅជ្រៅ1ម៉ែត្រ2ម៉ែត្របាទជាប៉ុណ្នេះអូនកាន់តែពិសេសមែនទែនលែងដាក់បាំងចេះងាយឯងតាមផ្លិតខូចអស់ហើយតែត្រូវអានេះគ្រាន់តែសាក់លបងទេអូសាក់លបងសាក់លបងទេសាក់លបងឡើងប្រប៉ុណ្ណាប៉ុណ្ណីយកប្រកង300ក្បាលមកដែរអញ្ចឹងបានថាគិតគិតអស់សំណើចដែរហ្នឹងបើសិនខ្ញុំមកសាក់លបងប្រប៉ុណ្ណឹងយ៉ាងហោចហ្នឹងក៏5000ក្បាលដែរបាទនេះក៏ថែមទៀតដែរខ្ញុំទៅទិញស្បៃមកឡាមើលតិចមើលមានស្នាមតង់អត់មានផងអត់មានទេយ៉ាងឡែកទៅនោះវាស្រះជំរៅ3ម៉ែត្រពេញបុកថាស្រះហ្នឹងជ្រៅ3ម៉ែត្រ3ម៉ែត្រពេញបុកអូដោយសារវាអត់ស្រកទេសបោត្រីរស់ហ៎អត់មានទេបងនេះតែមានទឹកមានត្រីហ៎បាទតែមានទឹកមានត្រីអត់ទេខ្ញុំសម្អាតអស់ហើយនោះវាអត់មានទេដោយសារវាអត់មានតែខ្ញុំសម្អាតស្រះហ្នឹងរួចហើយណាអូពីមុនវាមានមែនបាទស្អីវាអាចនៅនឹងរាប់រយគីឡូចំតែដល់ពេលខ្ញុំស្អាតអស់ហើយបាទខ្ញុំទឹកខ្ញុំមិនមានប្រលែងតាមមិនមានប្រលែងដោយចង្ហទេខ្ញុំប្រលែងហើយខ្ញុំមានអីរាំងរបស់ខ្ញុំទៀតអូចឹងណាចាំតែបងឯងដើរមើលក្នុងនេះនៅក្នុងនេះខំនេះអត់សឹងថាមើលមិនឃើញកូនត្រីទេតែក្នុងស្រែបងឯងមើលអាចមើលឃើញកូនត្រីចុះមិនញ៉ឹងកូនត្រីលង្កតែនៅក្នុងស្រែតែក្នុងនេះមិនអាចសឹងថាបងឯងអត់អាចមិនមាននេះនោះនោះណែអានេះអានឹងវាត្រូវហើយបើថាកូនវាមិនឃើញឃើញតែមេចឹងណាបានជួនកាលវាអាចនឹងលោតមកយើងมันបានទៅមកហៅថាហុំវាឲ្យស្អាតស្អាតបានព្រោះខ្ញុំការពារតាមកចំណុចដែលហុំបែបហូស្រះហ្នឹងជ្រៅណាស់ណៃណាបាទអើទឹកនេះវត្តទៅដល់នោះបានទាំងអស់ទឹកនេះខ្ញុំអាចយកទៅដល់លើអាស្រះថ្មីចុះអានេះគេហៅពោះអូទៅពីដើមពោះអូទៅបាទណោះហើយអានេះខ្ញុំទៅត្រូវការទៅទឹកទេបាទអ្នកបច្ចេកទេសគេអត់វាស់ទឹកគេអ្នកបច្ចេកទេសហ៎បាទគេសុស្ដីបាទអូទឹកនេះអត់ត្រជាក់ទេធម្មតានៅចន្លោះ26អង្សា
សួស្តីបងវិនបើ50ឯងអត់ធ្លាក់ចុះតាណានឹងល្អបងអើយបើ57ជើងពោះ78បាទមែនគាត់ថាបងស្គៀបបងដឹងតែខ្ញុំវឹកឃើញប៉ុណ្ណឹងមែនខ្ញុំវឹកឃើញប៉ុណ្ណឹងមែនបាទព្រោះគាត់ទិញឧបករណ៍មកខ្ញុំវឹកហ្នឹងខ្ញុំវឹកឃើញប៉ុណ្ណឹងមែនបាទហើយខ្ញុំវឹក3ដងទៅទឹកនេះរំនឹងនៅតែប៉ុណ្ណឹងសាធិរ៉ែលើសាធិរ៉ែលើបន្តិចតាទៅវិញឆ្ងាយបើដល់ហាងណីនោះសីតុណ្ហភាពអាចរស់នៅបាន23ទៅ30អង្សាសីតុណ្ហភាពប្រកងរស់នៅសម្រាប់ប្រកង Red Glow ណាមិន Trophy ទេអង្កពងនេះឬកំពងស្លាប់ត្រីនេះមិនស្រូវទេអូយូរហើយបាទសួស្តីបងវិនបងឯងមិនក្រឃើញប៉ុណ្ណឹងដឹងតែយើងនេះបងឯងថាសัตว์អីបាទបាទតែតាមតាហុំស្បាយទេអូអញ្ចឹងណាបាទបាទខ្ញុំត្រូវការទៅទឹកទេទឹកដើម្បីថាមិនទៅទៅនោះមកទឹកឡៃនេះព័ន្ធនេះបាត់ថាទេបាទបាទអត់រីញ៉ែឡៃនេះបាទឥឡូវបដូរមកអញ្ចឹងប្រកងវិញអូខេនៅចិត្តគ្នាអញ្ចឹងអត់អីខ្ញុំមកមើលអោតបានអោតថាមានទឹកមានដីមានអីបើថាអត់មានអីមានតាំងស៊ីម៉ងខ្ជិលសូម្បីតែបរៀនក៏ខ្ជិលបរៀនផងបាទចារៀនទាំងអស់ណាបាទក្នុងលេងដីទាំងអស់បើគាត់ថាខ្ញុំថាធ្វើមកធ្វើមកតំណាក់កម្មតំណាក់កាសិលលេងទាំងអស់វាចូលច្រើនអត់អីទេឲ្យតែលុយសល់ច្រើនតែលុយគាត់ច្រើនបាទលុយគាត់ច្រើនតែយើងអត់មានលុយយើងគិតទៅធ្វើឲ្យគាត់គិតទៅធ្វើបាទមានលុយយើងគិតទៅធ្វើមានអីបាទបងអាសវ៉ាមានប៉ះឆ្លងអត់អត់មានឆ្លងទេចុះមិញបានប្លត់អាំងទៅលឿនណាស់ជួយបិទឯងហាហាមិនសល់មកឡែនោះជ្រុលដែរអឺប្រកងមកការ៉េយើងដាក់បានត្រឹមតែ10ក្បាលទេរបៀបស្រះអញ្ចេះរបៀបស្រូវអញ្ចឹងតែមិនមែនស្រូវណែនហ្នឹងទេអានេះក៏គាត់សាក់លបងទេគាត់មានស្រាប់គាត់យកកូនប្រកងមកដាក់អញ្ចឹងគាត់ទួតែ300ក្បាលប្រតឹងប៉ុន្មានប្រតឹងចង់មក20ហ្នឹងនេះ8 10ដូចមែនទេចុះ3ចុះ3ប្រតឹង3បដោចង់7 8ទេហ្នឹងតែ30ហ្នឹងដាក់កូនប្រកង300ក្បាលហើយទៅយកស្បៃមកដុំមកតវាឲ្យហើយពូមីងមកចៃរួយអត់ថ្ងៃហ្នឹងអូអត់រួយទេបើអត់រួយអត់អីទេស្អែកទៀតបានលុយថ្ងៃច្រើនបានមករត់ទេឡាបាញ់ខំធ្វើខ្លួនឯងអូបាញ់ខំស្រែខ្លួនឯងធ្វើស្រែច្រើនផងគឺប្រមាណហាត់អាយ៉ាប្រមាណហាត់ខ្ញុំមានតែមួយហាត់ហ្នឹងខ្ញុំមានហើយអេចាំមើលបងសាក់ទេបើតាមកាត់កាត់ចែកឲ្យខ្ញុំខ្លះ
ចែកបាន4 10ហាត់អីទៅចាំមើលបងសាក់បងសាក់កើតនឹងសាក់តាមបងដែរនេះពុកនិយាយទេអូចឹងណាអត់អីទេចាំខ្ញុំមកជួយមើលបាទសំខាន់បំផុតសាក់នោះតើធ្វើតាមក្បួនខ្នាតទៀតមិនចិត្តសាក់សាក់ទៅតាម YouTube ទៅតាមអីគេនិយាយទេណាបាទអត់អីនៅចិត្តនេះទេចាំខ្ញុំជួយមកមើលមិញមិនចាំសួរខ្ញុំវិញខ្ញុំនឹងអាចផ្ទុំដែរនេះជាប់គ្នានឹងតាមផ្លេតដល់នឹងតើគាត់តើគាត់មិនដែលមកម្ដងយូរបាទមកម្ដងយូរតោះយើងញ៉ាំលេសិនណាពូមីងកុំភ្លេចកុំភ្លេចខ្ញុំហ៎បាទតែភ្លេចខ្ញុំទៅហៅមកមិនមកទេមកតើចិត្តនេះឲ្យតែហៅផឹកឲ្យតែទេច្រើនមកទេមន់ច្រើនមកទាំងហ្នឹងកន្លែងនេះសបុកទេសបុកមន់កន្លែងសបុកគុំថាមកបាទធ្វើឆ្អិនហ្នឹងអាយ៉ាទេកប៉ាអីបាទអាយ៉ាសង្ស័យតើខ្លែមទេកប៉ាសិនណាមកទៅអត់ទេបាយឆ្អិនមិនខ្ញុំបតន់ទៅតអត់ទៅឆ្អិននោះក៏ពិតខ្ញុំឆ្អិនដែរលេងនឹងសិននេះអាស្បៃនេះហើយយើងមិនមែនអានេះគាត់បដោះសន់ទេណាតែបើសិនជារឿងពិតណាយើងមិនគួរទិញឲ្យអស់ទៅលុយទេយើងដាក់កសាំងកសីកំពស់6តឹកយើងទិញអា1ម៉ែត្រ20មកកាត់ជាពុះជា2ទៅឲ្យមានម៉ាស៊ីនគេកាត់ណាបាទរួចទៅយើងដោតឈើមកដូចគ្នាមកអានឹងជាប់ល្អហើយយើងបានយូរទៀតបាននេះបានមួយថ្ងៃអាកដោចោះតន្តិចគង្កក់កជោរួចពោះកជោរួចចូលរួចទាំងអស់ខ្ញុំថាអញ្ចឹងដែរវាមុនដំបូងគាត់ឲ្យខ្ញុំដាក់ស្បៃហ្នឹងតែខ្ញុំថាមើលទៅដូចទនីជាមួយកដោមិនជាប់ទេបើកស៊ូនេះអាចកស៊ូហ្នឹងក៏មិនអាចដែរអកលែងណាជ្រួញវាគៀបលហែកបាទដល់ទៅតឹង30បដោច80នឹងឲ្យដាក់300ក្បាលលុយនឹងត្រូនណាឃើញឲ្យខ្ញុំរូនមិនខំនៅណាចាសសាក់លបង20ហិកតាសាក់លបងអត់ទេក៏សាក់លបងមកប៉ុណ្ណេះទេអូខេអត់ទេអនាគតអរវត្តបាទទៅហើយទាំងអស់20ហិកតាទាំងអស់ពិបាកចិត្តដល់ខ្ញុំអត់មានដីអង្គសោះបាទអូខេអរគុណច្រើនឡាយវីដេអូលេង